បាទសូមគោរពបាទត្រង់អាដាមបាទអ្នកអង្គការអលោកស្រីនាងកញ្ញាជនរួមជាតិបាទដែលរស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាបាទរស់នៅឯក្រៅប្រទេសផងដែរបាទសួស្តីអលោកស្រីនាងកញ្ញានិងមិត្តភ័ក្ដិអស់គ្នាដែលនិយមតាមដានបាទរាល់វីដេអូនៅក្នុងបណ្ដាញសង្គមបាទ Social Network YouTube បាទឬហៅកាត់ថ្វាយទីទីជាទីគោរពនឹងគតិរបស់បានបាទថ្ងៃនេះគឺខ្ញុំបាទបានវិលមកជួបអ្នកទាំងអស់គ្នាសាច់ថ្មីប៉ុន្តែជួបនឹងគឺមិនជួបមុខទេគឺជួបជាតាមរយៈសម្លេងបាទដោយទៅតាមការសន្យាទុករបស់ខ្ញុំបាទសម្រាប់នៅថ្ងៃនេះផងដែរគឺខ្ញុំបាទនឹងមានបាទវីដេអូមួយចង់ចែកចម្លែកទៅអ្នកទាំងអស់គ្នាគឺថា ហើយខ្ញុំជឿជាក់ថាវីដេអូនេះប្រហែលជាប្រមាណថ្ងៃមុននេះបាទមានព័ត៌មានយ៉ាងច្រើនជាពិសេសគឺយើងឃើញតាមបណ្ដាញសង្គម Facebook ឃើញថាមានការ share តាមបណ្ដាញសង្គម Facebook ច្រើនបាទគឺតាក់ទងទៅនឹងការរៀបបាទតាក់ទងទៅនឹងការបាទអបិសេកបាទពលរាជានៅប្រទេសថៃ បាទដែលល្បីថាដាវដែលយកទៅអបិស័យនេះគឺជាដាវរបស់ប្រទេសកម្ពុជាបាទខ្ញុំឃើញថាមានការសៀកក្រាក់មែនទែនបាទឥឡូវនេះគឺខ្ញុំបាទនឹងយកព័ត៌មាននេះមកចែកចម្លែកអ្នកនរអស់គ្នាសាច់ថ្មីមកទៀតបាទតើព័ត៌មាននេះពិតឬមិនពិតយ៉ាងណានោះសូមមកបងអឺស្ដាប់ហើយនឹងទេសនាដល់វិចារណាផងហើយនឹងធ្វើការស្រាវជ្រាវរករកគល់បាទឲ្យ ដាច់អត់បន្តិចបាទនេះក៏ថាខ្ញុំឲ្យសូមជម្រាបថាព័ត៌មានដែលខ្ញុំលើកយកមកថ្ងៃនេះគឺខ្ញុំសូមអាងទៅលើអត្ថបទនៅក្នុងវេបសាយមួយបាទតែវេបសាយមួយគេបានសរសេរអញ្ចឹងបាទបានសរសេរអញ្ចឹងហើយដូចនេះខ្ញុំក៏ធ្វើការដកស្រង់យកតែម្ដងបាទឲ្យអ្នកទាំងអស់គ្នាបាទទប់គ្រាន់សម្រាប់នឹងពិចារណាបាទ ຈັ່ງທີ່ຖ້າຈໍານອງຈື່ງໃນອັດຕະບັດໃນក្នុង website ນີ້ຄືដាក់ថាດາວປ້າສໍາລັບຮຽດບາດជាພິເສດສະໄຕໄທត្រូវបាននាំពីກຳປູຈີក្នុងឆ្នាំ 1784ບາດຖ້າຕາມີພ້ອສຕາງໃຫ້ຄ້າໄດ້ຈົດថាອັດໄທນັ້ນຄືនាំດາວຢູ່ទៅບາດບາດອັດຕະບັດນີ້ຄືຈັ່ງໃນថ្ងៃທີ 5 2009 បាទខែឧសភាបាទហើយក៏សូមខណ្ឌតែនៅភ័យទោសផងដែរនៅក្នុងអត្ថបទនេះគឺមានពាក្យបាលីជាច្រើនបាលីច្រើនណាបើសិនខ្ញុំអានខុសសូមមេត្តាអធិស្ឋានបាទនៅថ្ងៃសៅរ៍មួយកើតបាទខែពិសាខពុទ្ធសករាជ 2562ត្រូវថ្ងៃទី4ខែឧសភាគឺសករាជ2019បាទដែលជាថ្ងៃព្រះបរមរាជវាំងបាទក្រុងបាទទេពមហានគរឬក្រុងរតនកោសិនបាទទីក្រុងបាងកក នៃព្រះរាជាណាចក្រថៃនិងប្រារព្ធធ្វើព្រះរាជពិធីពិសេសព្រះមហាក្សត្រថ្មីគឺព្រះចៅមហាបាទវិជ្ជរាលង្កនបាទវិជ្ជរាលង្កនបាទបាទសៀមហៅថាមហាវិជ្ជរាលង្កនបាទបាទមហាវិជ្ជរាលង្កនបាទមហាវិជ្ជរា លង្កឬក៏សៀមហៅថាមហាវិជ្ជរាលង្កបាទជាផ្លូវការហើយបាទអញ្ចឹងពីមុនមកហ្នឹងគឺបិទបត្តិព្រះអង្គបានឡើងគ្រងរាជមែនក៏ប៉ុន្តែអត់ទាន់មានការអបិស័យទេបាទទើបតែថ្ងៃសៅរ៍មួយកើតខែពិសាខពុទ្ធសករាជ 2562ត្រូវថ្ងៃទី4ខែឧសភាបាទគ្រិស្តសករាជ 2019នេះគឺប្រារព្ធធ្វើនៅពិធីបាទរៀបអបិស័យហ្នឹងបាទរាជាពិសេសសុំទោសបាទ ក្រោយរាជជាពិសេសព្រះចៅមហាបាទវោជិរាលង្កនឹងក្លាយជាស្ដេចព្រះរាមាធិបតី10នៃរាជវង្សចក្រីដែលមានព្រះករមងារសម្រាប់រាជថាព្រះបាទសម្ដេចព្រះមហាវោជិបាទរាលង្កបាទបដិត្រិនបាទទេពពញាបាទ វង្សគន់បាទសុំទោសមកសូលៃបាអាណា
bà sum an la tiet preah voi vo chi bà ria lăng co bà pa đệ pa đần bà pa đần tep po nhia vùng bà rong quan bà chăng a so ong lê cái đã bà mo ha vô chi ria lăng con bà bô đinh ra dip bà Pradibaya wa rangkun barangkun barangkun ba ni rangkun rangkun ba ponyer bungkun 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 ba ponyer bungkun ni chmuh ni ba na ba som chea trai bungkun na tam prerich tumniem tumlop robos preah barom rich veang nei rich vong chakrai kreung ปัญญกเสร็จบ่าเครื่องมงคลสําหรับพระฤาจิเตียงព្រះសែងខណ្ឌជ័យបាទស្រីដាវបាទនិងលេខ3 ពីប្រទេសកម្ពុជាក្នុងឆ្នាំ1784នេះបើតាមរាជពង្សរាជពង្សសាវតាថៃបាទព្រះរាជពង្សសាវតាថៃបានឲ្យដឹងថាព្រះខណ្ឌរាជត្រូវបានយកពីប្រទេសកម្ពុជាបាទកាលពីសម័យឧដុង្គក្នុងរជ្ជកាលព្រះបាទនរីរាមាបាទនរីរាមាព្រះអង្គឯងត្រូវជាព្រះបិតារបស់ព្រះអង្គឌួងអូតាមពិតយកតាំងពីនឹងមក ព្រះខណ្ឌរាជនេះត្រូវបានអ្នកនេសាទខ្មែរម្នាក់បានបោះបង់សំណាញ់ជាប់នៅក្នុងពេលទៅនេសាទត្រីនៅបឹងទន្លេសាបហើយបានយកទៅប្រគល់ជូនចៅពញាបាទពញាអភ័យបដិសប៉ែនឬអភិវង្សអតីតមន្ត្រីខ្មែរមានគោរមងារជាអុកញ៉ាចក្រីប៉ែនតែក្រោយមកបានចោះចូលជាមួយសៀមក្បត់នគរខ្មែរ ជាជាវាយខេត្តព្រះដំបងបច្ចុប្បន្នគឺខេត្តបាត់ដំបងរបស់ខ្មែរស្ថិតនៅក្រោមការត្រួតត្រារបស់សៀមបាទអញ្ចឹងវាមានអ្នកវាផុសតានេះគឺអញ្ចឹងបាទក្រោយពីទទួលបានដាវិចិត្របាទមួយដើមពីអ្នកនិសាទហើយដឹងថាព្រះខណ្ឌរាជរួចមកចៅពញាអភ័យវង្សបាននាំទៅថ្វាយព្រះមហាក្សត្រសៀមសម្ដេចព្រះពុទ្ធបាទយកថ្វាចូឡាលោករឺព្រះរាជ រាមាធិបតីទី1រាជកំពង់សាវតាថៃបានបន្តថាក្នុងពេលដង្ហែព្រះខ័នដល់ស័ក្តិសិទ្ធទៅចូលក្នុងព្រះបរមរាជវាំងក្រុងទេពមហានគរក៏មានអភូតហេតុអស្ចារ្យមួយបានកើតឡើងដោយមានរន្ទះបាញ់លាន់លឺសន្ធឹកពេញពេញឯដល់អាកាសហើយបាញ់ចំទីតាំងដង្ហែព្រះខ័នរាជនោះចំនួន 7 កន្លែង ហាក់បង្ហាញទៅធានុភាពដ៏ខ្លាំងក្លារបស់ព្រះខណ្ឌរាជរបស់ខ្មែរតាំងពីបុរាណមកបាទអូអញ្ចឹងវាអតិពលវាខ្លាំងអញ្ចឹងណាបាទព្រះខណ្ឌរាជខ្មែរដែលបានឃ្លាតចាកមាតុភូមិមួយនេះពេលយកទៅប្រទេសថៃនៅពេលនោះມັນមានដងនិងស្រោមនោះទេសម្ដេចព្រះរាជរាមាទី1បានចេញព្រះរាជបញ្ជាឲ្យកសាងដងនិងស្រោមពីមាសនិងត្បូងហើយបាទរាជជាពិសេស ហើយរៀបចំអភិសេកឲ្យคล้ายទៅជាគ្រឿងមួយក្នុងចំណងគ្រឿងបញ្ញក្សត្រដតីទៀតសម្រាប់យកមកប្ររពរព្រះរាជពិធីរាជជាពិសេសព្រះមហាក្សត្រថៃនៅក្នុងឆ្នាំ1785ហើយបានបន្តប្រើរហូតមកដល់បច្ចុប្បន្នបាទព្រះខណ្ឌរាជនេះទាំងដងទាំងផ្លែមានប្រវែង 89.83 សង់ទីម៉ែត្រនិងមានទម្ងន់ 1.3 គីឡូក្រាម នៅពេលដែលដាក់ក្នុងស្រោមមានប្រវែងបាទ 101 សង់ទីម៉ែត្រនិងមានទម្ងន់ 1.9 គីឡូក្រាមបាទជាង 1 គីឡូជិត 2 គីឡូបាទ 1 គីឡូ 9 ខាំ
នៅក្នុងក្រាំងរាជជប៉ុនសាវតាថៃក៏បានទទួលស្គាល់ថាព្រះខ័នរាជនេះត្រូវបានរំយកពីព្រះនគរកម្ពុជាហើយក៏ត្រូវបានផ្សព្វផ្សាយពូពេញពីពេញប្រទេសថៃក៏ដូចជាទូទាំងសកលលោកផងដែរតាមរយៈកាសែតដ៏ល្បីមួយរបស់ថៃគឺកាសែតបាងកកពុះ តាមពិតគឺគេទទួលស្គាល់ថាគេពិតជាយកបានយកដាវនឹងពីប្រទេសកម្ពុជាពិតមែនបាទសូមបញ្ជាក់ថាព្រះចៅមហាវោជិបាទរាលកោឬក៏មហាបូកនឹងវជិរៈអលង្ការនឹងគឺឬហៅតាមភាសាសៀមថាមហាវជិរាលង្ការសរសេរជាអក្សរឡតាំងមហាវជិរាលង្ការមានន័យថាភាសាខ្មែរថាគ្រឿងពេជ្រដ៏ធំសម្បើម បាទមហាប្រែថាធំសម្បើមវិជិរៈប្រែថាពេជ្រអលង្ការបាទអលង្ការប្រែថាគ្រឿងតុបតែងកាយបាទរីអាចហៅថាអលង្ការក៏បានបាទព្រះអង្គជាព្រះរាជបុត្រារបស់ព្រះបាទសម្តេចព្រះចៅភូមិវលអាប់ឌុលយ៉ាដេតជាមួយនឹងព្រះមហាសត្រីបាទស្រីកេតបាទ បាទអញ្ចឹងតាក់ទងទៅនឹងរឿងរាជាវិស័យហ្នឹងគឺខាងថៃគឺទទួលស្គាល់ថាគេហ្នឹងគាត់ជាបានយកដាវនេះពិតប្រាកដមែនហើយដាវនេះគឺត្រូវបានយកចេញនោះតាំងពីស្ដេចខ្មែរយើងមុនម្ល៉េះគឺក្នុងរជ្ជកាលស្ដេចបាទគឺ បានយកពីកម្ពុជាពីសម័យដុងបាទក្នុងរាជការព្រះបាទនរីរីមីបាទនរីរីមីឬក៏ព្រះអង្គឯងហ្នឹងឯងបាទត្រូវជាបណ្ដារបស់អង្គឌួងបាទអញ្ចឹងគេត្រូវបានយកហើយក៏ពេលយកទៅហ្នឹងគឺមានរន្ទះបាញ់ហ្នឹងបំពេញកន្លែងបាទឲ្យធ្វើឲ្យបង្ហាញថារដ្ឋាភិបាលរដ្ឋាភិបាលភាពហ្នឹងគឺខ្លាំងបាទខ្លាំងខ្លាតែម្ដង បាទហើយអាដាវនឹងគឺដំបងឡើយនឹងគឺត្រូវបានអ្នកនិសាទត្រីម្នាក់នឹងគឺបងបានទេបាទក្រោយមកក៏យកទៅស្ដេចស្ដេចក៏វិជាឲ្យគេធ្វើដងធ្វើអីយ៉ាងទៅបាទនេះគឺរឿងរ៉ាវតាក់ទងប្រវត្តិនឹងអាដាវនេះបាទអញ្ចឹងបងប្អូនខ្លះក៏ឆ្ងល់អីចុះមិនក៏ចោតថាគេនឹងយកបាទហើយយកនឹងហេតុអីបាននឹងយកអញ្ចឹងគេមានសុកសុកគេមកយកទេបាទអញ្ចឹងគឺដោយសារតែស្ដេចយើងនឹងយកទៅឲ្យគេ โอเคให้นามมูลที่คือขาดบัตรบอลนั่นคือในกรอบมานานิคมบอสซิมนะครับเนาะจังตามจะอัตบอลนี่คือขยมบาสมไปจบบัตรมีจบบ่าสมจุ่มเรียบเรียให้ประชาชนมีการก่อชกงบัตรใดต่อไปนามมูลนุกสมมีตาขันไตนั่นอภัยตกปีสำนักอโลไซนี่กันอย่างไรขณะเป็นเรื่องบาสมครบละมอนกายมาจะเรียบเรียสมกุลจุ่มเนี่ยนะวิทย์โอไม่ทำไมเดียร์เรียงรอทั้งไง